កុំជួយលោកជ័យលោកតាអង្គរហ៊ុនត្រីតាអោបងប្អូនតាអោកុំមានតាជួយមកពីតាមកណាឲ្យបានគ្រប់គ្នាណាលោកណាប្រាំ
រត់ទទួលទៀនមានបានកាត់លិសពុទ្ធចក្រសត្វប្រាក់ទីកោហោតោប្រសិទ្ធតែសំតើមរត់ទទួលទៀនលោកពេញពេញចូលព្រៃទុធំក្នុងវេទកាយមនុស្សចតុឲ្យគម្រងលើកាន់ខ្នងរត់ពុកកាន់ខ្នងរត់ត្រូវទៅត្រឹមបដាយត្រូវទៀនចាំណាឲ្យសក់ឲ្យសម្រាមទៅចិត្តទីខាងយេតតាមយេតគំរបស់ជាមួយចូលរួមទៅសុខបាយអានិសង្ឃអង្គធម្មទៀនសូមយេតតបដោយរូបប្រសូនមានរូបល្អហើយសម្រាប់អស់ពុនទិសេរលោកបឋានខាងវិញពលហើយចៃវរគ្រឿងសម្លៀកសុភៈធ្លាក់ចក្រសម្បូរបែបគ្រប់យ៉ាងទាំងអស់បានហើយកាត់ទៀតដល់ដាក់ទៅតាមធ្វើអង្គធម្មតែអ្វីជាបច្ចុប្បន្ននេះសូមអរគុណអង្គធម្មទៀតនេះសូមឲ្យសុខចម្រើនរហូតដល់ស្អែកតាពីរាជកសិទ្ធិបានហើយឲ្យព្រៃទៅតែប៉ុណ្្នឹងទៅសូមឲ្យមានព្រះពរស្អីមកសូមអរអង្គធម្មខាងតាតលការទៅបុណ្យហើយចាំចាប់សពព្រះអីចាំប្រហែលមកហើយហើយមកទទួលអត្តមោទនាបុណ្យពីលោកម្ចាស់ទៀតមិនគ្រប់ខ្ញុំព្រះអង្គសំឡាក់ម្រាមដៃកັບប្រសាទកងអញ្ជលីលក្ខតទាំងពីរនមស្សការចំពោះព្រះបច្ឆរាមីពុទ្ធាធម្មាសង្ឃាទាំង៣នៃបត្រៃរតជាទីពឹងទីរលឹកដល់ពុទ្ធស្គាល់យើងខ្ញុំព្រះអង្គសូមការសូមគារវៈគោរពចំពោះអច្ឆតំលោកជំទាវលោកលោកស្រីអាសកបាសិកាជាយោជាយិកាសាធុសពរោះជាអិសរាទឹកបតីសម័យបុណ្យព្រះតេកំលោកជំទាវលោកលោកស្រីលោកតាលោកយាយពុទ្ធបរិស័ទកម្មសពអរះដែលបានចូលរួមនាឱកាសពេលនេះជាទីគោរពអាច2563ត្រូវដល់ថ្ងៃទី19ខែតុលាឆ្នាំ2019ឧបការសកុភៈមកសតោរៈមង្គលាថ្ងៃជ័យថ្ងៃជាថ្ងៃមានរទ្ធិរទ្ធិពលាជ័យណាក់អត្តរកណាក់អត្តាពលារសៀលអស្ចារសន្ធិតនៅក្នុងភូមិតពាំងលើសង្កាត់រកាភូមិក្រុងច្បារមោងខេត្តកំពង់ស្ពឺស្ថិតនៅក្នុងក្រុមគ្រួសារឧបាសិកាឧបាសកជួនញឹមនិងឧបាសិកាដឹកគូតែលោកបានធ្វើផ្ដើមអង្គធម្មទានសង្កេតតាមព្រះវិធុសង្ឃដែលគង់ចាំព្រះវតាក្នុងវត្តខសីមាវត្តសង្ឃបុផារាមហៅគូគទីឃុំសំក្រាំងស្រុកសំរោងតោខេត្តកំពង់ស្ពឺក្នុងការកាលក្រុងអង្គធម្មនៅថ្ងៃស្អែកហើយអង្គធម្មដែលបានប្រកធ្វើឡើងក្នុងថ្ងៃនេះកបដំបញ្មានលោកអាចារ្យអិនសរិទ្ធនិងឧបាសិកាវេន
ទីប្រកតកត់នៅភូមិសាណោទីពីរលោកអាចារ្យស្មួតញឹមនិងឧបាសិកាទឹកសួរប្រកតកត់ភូមិតាលើទីបីលោកគ្រូទុំពុទ្ធឿននិងលោកស្រីស្រីសារ៉ាប្រកតកត់ភូមិបៃតងាទីបួនឧបាសិកាឯកឿនប្រកតកត់ភូមិបណិតកម្មប្រកតកូនចៅជាផៅតតាបានអញ្ជើញមកតាំងពីចិត្តទីឆ្ងាយរួមដៃយេតតាភូមិផងរបងជាមួយតែចង់ដែរជាកិច្ចចាប់ផ្ដើមកម្មវិធីក្រុងបលីសន្តិទឹកដីជ័យភូមិខែសន្តិទឹកដីចាស់ប្របែកកលែងឆានរៀបចំអង្គធម្មទានស្ដង់ពេលនេះដោយព្រះបង្គំយើងខ្ញុំទាំងអស់គ្នាក្នុងនាមឥសរាធិបតីតបៃសធិបុត្រសូមព្រឹកឯកំណត់បង្គំវត្តាលើកឯកំណត់អង្គសេរតាផ្លៃបង្គំតមសកាពុទ្ធោដោយគុណបំប្រកតៈត្រៃបារមីនៃវត្ថុកសិទ្ធមេរិទ្ធថារសាគ្រប់ទិសទីស្រេចក្រុងពលីមានគង្រិញអង្គព្រះផលរីសទីឯកលាម្ចាស់ទឹកម្ចាស់ដីបារមីបកបបារមីភូមិក្រឹតសថាគ្រប់ទិសរកៅបរកបស្ដេចក្រុងភីភីមកីផុតរកស្ដេចចាក់កពាត់គ្រប់ក្រងរៃរដ្ឋបកាត់ខ្លាំងខ្លាព្រះអិតិពុចៈអុឆានសមាធិបារមីតាតង្កាំងរខណ្ឌសពតិសូមអរតនីយោគុណប្រពុតកម្មប្រាំប្រអងមត្រូវប្រងសថាលសិរសាព្រះអិតិពុចៈធម្មសមេសមាធិបារមីតាតង្កាំងរខណ្ឌសពតិសូមអរតនីយោគុណតធម៌ចាំង80000សួតស្ពនបឋមខណ្ឌមកជួយត្រង់ចាំងតពុតអបខស្បងមកជួយត្រង់ត្រង់សន្តិភពសិរសាសំញាគុណគុណប្រៃរកចាំងបីប្រកបមួយមកជួបជុំជួនបែកមហោជ័យសរីសកម្មលោកឥសរាធិបតីសម័យគុណជំនិនព្រមតពុតរបរស័កបានចូលរួមសរីសកសបាយតាំងពីពេលនេះតរៀងទៅមុខសូមជួបព្រះបង្គំយើងខ្ញុំគ្រប់គ្នាបានសុខនិងចម្រើនI'm gonna make it right.
ចរណសម្បានអនន្តរាសរណកាលោអយមជាតន្តាធម្មសរណកាលោអយមជាតន្តាធម្មសរណកាលោអយមជាតន្តាធុនតោទេវសង្ឃេយោកបត្រពោទេនិកាមមេចកបសានតោចកវាតទេវតាឋិតនៅជ្រោះច្រងក្រឡងកងអូការីបបតាសិមាវិហិអធិរញ្ញមានាភថានតាមប្រតិទីគរីបារពតមកតាំងវាន់ចាំហេមពៀនវមានលកំសមហាឋានសម្រាប់ធរងជុំចកវាលវាលកតាសម្អាតសម្បត្តិឆត់អាកាសអវាភពតោឋិតនៅឆាកម្មាវិចោគួរចាំ6ចំមានឋានកាតមហារិទ្ធិកាតាវតង្សាយាមិយកុសកាលមេរតីប្រសកបតីចាំក្តីប្រអិនប្រព្រំមយមកាលសច្ចតឡោប្រតាតកូនប្រតាឆត្រដ្ឋភិរោបខអវរៈយោបរលហកកដីបារមីទេវតាសន្ធថារសាក្នុងតែនកម្ពុជាតមូលទេវតាសន្ធក្នុងនគរជនបទសម្បត្តិអាថ្នំយ៉ាបត់ក្រោថ្នំឈ្មោះពងគោសុគោសុបត្តិទុំជុំទួនថ្នំត្រួយថ្នំត្រាំយ៉ាងតអរងពេជ្រនៅថ្នំសង្ឃពេលប្រពខលថ្នំបែថ្នំបរពេចែកចាំងតបរៃថ្នំត្រៃថ្នំប្រសំបត្តិកូនបានបានអរិយាថ្នំដែរថ្នំកំរាយថ្នំកំហាន់កៃសោអូមលោកកលែង45បានដងតង់ប្រងចាំ5បានខំបានដកការថ្នំក្រមផ្ដាប់លើកធ្វើជើងកាច់បាច់តអត់ចប់ថ្នំធម្មជាវាចាប់ចាប់ថ្នំខាត់អត្តរកតានថ្នំខ្លាញ់កំរាយឆ្វាញ់កៃសរីរិទ្ធថ្នំកកកថ្នំប្រាស់ថ្នំព្រឹកទឹកផោចុះប្រើបរិយត្រាមសត្វត្រៃលំរៃលំញាថ្នំព្រះថ្នំត្រាំងចាំងស្ដាំងជីលាអូស្មាច់អាចសេះស្រាមទានអមាល័យចៃថ្នំជាអរតាថ្នំកាបាកងកាតពពណ៌វត្តពពណ៌អកលលរលៃព្រៃឈ្មោះប្រាក់បាក់កែប្រាកូនគោព្រៃគោគោឆ្លងអត់យើងតាមស្រាំប្រាំងអពើតាមបបៃជាព្រៃបស្រាំងខាងអ្នកបាត់ពីវិមានអាការប្រសាទប្រាវិហារប្រសាទថ្លាតាំងកែវកោះកងក្នុងទឹកប្រជេស្រីព្រៃចាំក្រុងមេបនមកេសរែកកេប្រែរោប្រកាសវងនេះពតយ័ន្តមកពួតប្រពតិឆាប្រលិលៃរិយកប្រពំមេរំទេផក្នុងជីសរញ្ញត្រូវចាំសារាយៃបិលជាតាមស្ដីបារមីទេវអរថថារសាទីតបៃជ័យភូមិថារសាទីតបៃចាំសរាយចលៃខាមេទេវតាថារសាដល់ភូមិភូមិតៀងលើតមោនេក្ដីបោពិតទេវតាវត្តឡាទីថាមានយកសំទៀវកុំវត្តាសំញាងប្រអន្ទ្រាមិញមករាជាបង្គំលើរៀបថ្មីយើងញាប់ថ្លៃថាផបៃបៃមលូវាបៃទៀងទឹកពុទ្ធីគ្នានិយមផ្លែផលថ្លៃកម្រើនិខាសង្ឃថ្មីវិចិត្រករបស់ទើបទេប្រមេតលេងមកគំរឿរៀបថ្មីញាប់ផ្លែកាប់ទូពោទុកចៃពីអ្នកអងផ្លៃទាំងព្រៃពុទ្ធីនោះដល់ត្រៃសតសុខសួរបៃស្រីសុខាតោះចាំត្រូវផាត់ដល់ថ្ងៃជិតមកជាប្រកាសទោសាមកជួយជ្រុំក្រែងថារសាបពុទ្ធីវតានៅសត្វចន្លោះទីផាស្បតៃថ្ងៃនេះនឹងថ្ងៃស្អែកយើងខ្ញុំជាអិសរាស្បតៃស្បៃបុនបានប្រកបពិធីបុនអង្គកថាទាននឹងហើយនឹងហមអន្តរាយវរទៅឯប្រកេត
អរព្រះមេខោសង្ឃកងចាំប្រាប់ប្រសាទឹកវត្តមាវត្តសត្វថាបុផារាមវត្តអូបគីក្នុងក្រុមក្រាំងក្រុមរងតងខេត្តកំពង់ស្ពឺក្នុងក្រាំងក្រាំងក្រុងអន្តរថៃថ្ងៃស្អែកថ្ងៃនេះចាំប្របាយកលែងតាមតាមក្បួនរាពីបរាណមកពុទ្ធទេវតាទូលធំតរមាក្រយើងយកផាថាបានត្រង់ជុំទៀតនេះតាមបទតៃជាប្រាំងព្រមមានថាដៅមានថោកាមាទៅទេវកោអបារាថាគុណបកាសរាផុតគុណប្រៃសោរីនៅទឆ្លៃមិនមកជួយយើងចាប់គាត់ប្រៃសោរីកាត់ផាត់ខាងក្រមហើយពៀនអោបែកជាម្ចាស់ថ្លៃថ្ងៃនេះយើងចាប់ចូលរត់នៅក្រងជើងទៅមកជាប្រធានបាត់អីថ្ងៃនេះយើងខ្ញុំរត់ពិធីគាត់នេះដៃសោឲ្យបានស្បៃសោកំឲ្យមានសុខបានយុភ័យមកត្រាប់ផុតប្រពុតប្រៃកំបានសរៃស្រីសក្ការយុយឺនយូរធូរដៃជើងរត់ពីសក្ការធ្វើប្រាំការលុបចិត្តទៅចូលមន្ត្រីទុយធំខ្ញុំរៀបការកាត់ផលពុទ្ធយុសក្តាមានមានប្រាក់ផលធានអត់កិនខ្វះពីក្មេងបានចាស់អត់ខ្វះអ្វីទៅត្រូវផ្លាស់ផ្លាស់អំណាចខ្លាំងចូលមកតាំងតាំងតែបារមីសូមកោទេវតាគ្រប់ទិសទាំង8ជួយប្រទានពរសេរីសៃសុខផលពរដៃជាប្រពុតគ្រប់ប្រអងជួយប្រាំជួយប្រកបសាស្ត្រថាខាងបានយើងខ្ញុំសង្ឃាវរៈស័កបានបានសង្ឃានព្រមមកយើងខ្ញុំសូមបានមានប្រាំក្រៃទៅជាប្រការៈអតីតនមោសាតាក្រិយាខោតាសៈរិហោអាសរសុំលោកគ្រូភ្លេងសែនវិយាអាចទៅទីខំបាត់អបាច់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 ការគ្រូភ្លេងសែនវិយាបាទឥឡូវសុំបច្ចៀនបច្ត្រងពលីនាងគង្ហេងអង្គវធននេះលោកបានជើងជាមានបឋមសព្ទតីថ្ងៃនេះសរសារគ្រប់ថ្ងៃហើយលោកបានមានបតីរីករាយទៅខណះដល់ពិសារគ្រប់ថ្ងៃសម័យគុណតែលោកបានធ្វើគុណហើយមិនបន្តិចឡើយតាមចាក់ទឹកចាក់ដីហើយគោជាខ្វាយហើយបានជួនមុនជួនក្រោយតាមកន្លែងឋានពុទ្ធទាំងលើកចាប់ពីពេលនេះទៅឲ្យលោកចាក់ទៀនប្រធានពុនតាមគោរពពុទ្ធបុត្រអង្គធំគោរពបកស្អែកបានចប់បានចម្រើនហើយតបនឹងទៅទៀតកូនចៅទៅខរស់នៅនៅបានចាក់ទុកទុកក៏ទុកព្រមមានរកទទួលទៀនអ្នកបានកម្មការវិញគុំដាក់ចប់ក៏ឡើងដោយអំណាចនៃការពុទ្ធបុត្រអង្គធំទៀនហើយតាមពុជាដល់ម្ចាស់ទឹកម្ចាស់ដីក្នុងថ្ងៃនេះហើយក៏បានសុខពុញបត់ក៏បត់ពុញថាទទួលសាធុព្រមព្រមទៀតថាសាធុអនុមោទនេបាទឥ
ឥឡូវពុតជាបានសុខបានចម្រើនសុខមកប្រកបដូចថាហើយមិនចឹងទេក្នុងថ្ងៃនេះសាច់ក្រុងពលេនាងកង្ហេងអង្គបធរនីមនីមេកលាម្ចាស់ទឹកម្ចាស់ដីព្រៃព្រឹក្សាលោកតាម្ចាស់ស្រុកលោកបានជាអធិបតីសែបស្យរួចអស់ហើយនៅឡែកតែប្រពួតទៅហៀតទៅខែទីឥឡូវនេះឥឡូវម្ចាស់ទៀតប្រធានប៉ុនសូមរៀបចំមហាអភិការមួយចំនួននឹងហើយដើម្បីពូជាផ្សាយនេះបន្តិចទូចហ្នឹងវាពូតោវាពូតីវាបីសាច់ចោវាបីសាច់ចៃវាអសរោវាអសរីវាពុញចតុវាហយៈទូយ៉ាងពេកតតយ៉ាងពេកអមនុស្សសងវាមនុស្សសីវាពូតោវាពូតីវាបីសាច់ចោវាបីសាច់ចៃវាអសរោវាអសរីវាពុញចតុវាហយៈបាเป็นฝ่ายคงไปเอาไปเลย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 เอา
យកសតហើយហើយលីជិះលឿនយកទៅចុងអរេបិទនេះអសុបអសុបតិកាទទួលបានត្រូវកូនចៅ
ជូននៅត្រៃស្នីហើយថ្វាយគប់បីដងសូមអនុមោទនាបន្តពីសូមសូមគិតប្រមៃទៅអតីតកាលសូមកូនបិទថ្ងៃហើយតាំងចិត្តគិតទៅអតីតកាលតាំងពីកូនឬតាំងពីយើងគ្រប់រូបបានប្រតិសន្ធិមកតើគោលប្រវេសន៍ទាំងទីផលុកនៃរូបជាតិតើឈឺតឡើយបែកចាក់ណាឧបតាយរបស់យើងលោកមានទៅគ្រប់ជាតិផងជាបលុកតបទៅចិត្តសម្រាប់គោលតាំងអំពីគោលបានប្រតិសន្ធិឡើងតែក្នុងនោះលោកមានមុខមេត្តាកតរាអមិតរីកេតបោចិត្តអុចិត្តការទឹកអុចិត្តពុទ្ធោបន្តែរត់មកធ្វើកម្មបន្តែរត់ស្រុកបន្តែពុទ្ធពីមើលជីវិតថ្លៃលំបាកយ៉ាងណាបន្តអុចិត្តឯងតស៊ូទៅពីពុទ្ធកម្មដូចតែហើយពុទ្ធមកធរដល់អបងរបស់លោកពុទ្ធអាចិត្តនានាបានដែរដូច្នេះនៅពេលនេះគោលត្រូវគិតថាតើការពីមុនយើងបានធ្វើអ្វីចំពោះលោកហើយពីមុនលោកបានធ្វើអ្វីចំពោះយើងហើយនៅបច្ចុប្បន្ននេះយើងបានធ្វើអ្វីចំពោះលោកការតបស្គមនៅប្រការណានេះតបលើការតបលើវិចារតបលើចិត្តតែតែមានយុទ្ធសាស្ត្រគ្រប់លំតែថ្ងៃនេះគោលទាំងអស់សូមខមាទោសចំពោះអ្នកមានគុណសូមគុណគ្រប់លំបានអំពីអង្គធម៌ទីសូមឲ្យលោកអ្នកមានគុណតាមអំពីគុណប្រកបទឹកអីសុខសម្រាប់ប្រើការលោកអ្នកមានគុណផងនិងតបតូនប្រស័យប្រទូលផងតាមបន្តទៅសូមគោរពទាំងអស់តាមចិត្តពិតពេញវិចារតាមសុផាទាំងអស់ទីប្រមាទុគោរពគុណគុណគុណតាមទៅសូមថ្លែងគុណទៅបាទទៅគុំខាងខាងបាទខាងគុំអបបារាខាងធម្មដ្ឋាទេធម្មទេមកជាកត្តាបញ្ញាសាមិតាអនុមោទិតាកាំងសាមិតាកត្តាបញ្ញាមៃហាំងជាកត្តាសាធុសាធុ
អត្តមោទាមេវាយគុំថាទុមេតាខមថាពេធម្មទេវាយគុំអត់ទេសក្ភីរត្តយេណកតាំងមេតាបេតោតំតាំងអបរាធំខមមកខមេធម្មទេបាទត្រូវកើអូទៅគោលកម្មផលបន្តទៀតចូលទៅគូគូហើយជួនឲ្យលែងមុនណាលែងណាពេលលែងមុនពុកតាយបាទដែលឲ្យខ្វាញ់គុំបិទអត់ទៀតបាទអរគុណបាទខ្លួនលែងជាទីត្រូវដល់ប្រកាថ្ងៃនេះខ្លួនប្រុសខ្លួនស្រីបានមានតំពីទីពលអង្គធនាគារលើកតៃជីវរខ្ញុំក្នុងថ្ងៃនេះដើម្បីជួយពុកញ៉ាំតាយចំពីចំបានក៏សូមអរគុណដល់បងប្អូនប្រុសប្រជាផងដែរតាមទិព្វាតាមឡើយលោកឪពុកបានធ្វើតាកូនបានសំមានទៀតខ្លួនឯងទៅតោកគ្រប់ចំពោះលោកតោឥឡូវនេះតោប្រុសអូនប្រេងបានៀបចំពិធីគុណអង្គធនធានក្នុងថ្ងៃនេះដើម្បីលើកទូដល់លោកឪពុកចំពីកូនប្រុសឯងទាំងឡាយទាំងអស់គ្នាទាំងអូនប្រសាប្រុសអូនប្រការស្រីកូនកូនអូនកូនខាន់តែបីទុំតែកូនធ្វើខុសពីការគ្រាមុនអូនបានបៃវាយជាប់ហាក់ឬមាត់ទន្ទៃប៉ះពាល់ដល់កូនចំពីថ្ងៃនេះកូនប្រុសកូនស្រីសូមអូនប្រពន្ធឯអធិស្័យដល់លោកឪពុកអ្នកតាយចាំព្រះនិផងចង់ពេលដែលកូនប្រុសស្រីបានយកចំពីបុណ្យអង្គធនទានលើកក្រោយជីវរនេះជួបលោកឪពុកអ្នកតាយក្នុងថ្ងៃនេះចំពីកូនប្រពន្ធស្រីសូមខាងដៃអភ័យទោសដល់លោកឪពុកទាំងអស់គ្នាម្យ៉ាងវិញទៀតសូមកូនប្រពន្ធស្រីដែលបានយកចំពីក្នុងបុណ្យនេះលោកឪពុកអ្នកម្ដាយសូមប្រតិបត្តិពុំជ័យដល់កូនប្រុសកូនស្រីដែលយើងចិត្តខ្លះខ្លាលោកតៃជីវរក្នុងថ្ងៃនេះសូមកូនប្រុសកូនស្រីជួបតែសម្បត្តិ3ប្រការគឺសម្បត្តិលោកសម្បត្តិទេវតាសម្បត្តិព្រះទានកូនប្រុសកូនស្រីបឋានសម្បត្តិណាក៏មិនបានសម្រេចទោសព្រះបឋានចិត្តនេះកូនភ្លឺចិត្តត្រូវកូនភ្លឺចិត្តនេះចិត្តនេះកូនមានប៉ុណ្ណឹងសូមឲ្យចិត្តត្រូវកូនមានភពចិត្តនេះទៅទៀតបញ្ញាក៏ឲ្យភពចិត្តនេះតោះផលនិភពរូបកាយបងប្អូនប្រុសប្រុសស្រីបងតោះឲ្យបានតាមយកអត្រ៣តនទៅសូមអនុមោទនាឧបការតាមផលតោទិរសំខេយូបពតិមពតិវតាទាំងអស់សូមជួយថែរក្សាកូនប្រុសប្រុសស្រីមូលសាប្រុសប្រុសស្រីទាំងអស់ឲ្យបានសេចក្តីសុខសេចក្តីប្រើតរៀងទៅសូមអនុមោទនាអរតោតាំងពាំងសំញាំងកលាំងសំញាំងកើគឺសេចក្តីចម្រើនដល់អស់គ្រប់
ូលមានដល់កូនតាំងប្រពន្ធធាមុភាវេញ្ញាដោយអនុភាពនៃប្រពន្ធគ្រប់ប្រអង្គតាំងបន្ទាន់នុភាវេញ្ញាដោយអនុភាពនៃប្រធានចំពោះតាំងបន្ទាន់ធានុភាវេញ្ញាដោយនុភាពនៃប្រធានចំពោះតោទេហោតងិរន្តរង្គំតិរៃគួរដីតាមកូនឲ្យបានគ្រប់ពេលកំបីទៀតចន់ឡងឡើងសូមឲ្យកូនប្រុសស្រីទាំងឡាយសូមតបាយទាំងអស់គ្នាកុំឲ្យនៅរកាទូកាន់ទៅកាន់ណាទៀតទៀតទីសូមតាំងតាំងសូមចាក់មិនទៅសូមផងនៃចិត្តតែព្រះបាទនាំព្រះរតនត្រ័យនូនផងនេះផលសម្ដែងចូលជាផលសម្ដែងចូលជាផលសម្ដែងសូមអនុមោទនាពុទ្ធប្រត្រីបាទហើយឲ្យប្រឹងហើយជឿខ្មែរថាអាចទុកតែវត្តលោកគ្រូអាចទុកទាំងតាមអតិរោកន្ត្រាតែលើប្រៃជួបមកហើយលើលើប្រៃបានលើប្រៃជួបបាទអរចាំចាំលើកលើកត្រៃអញ្ចឹងទៅប្រទូកទូអាឡើងមុនទៅទីតាហើយអាចនិយាយទៅទៀតបាទថ្ងៃព្រឹកចឹងចាំធ្វើកម្រូតាមកថ្ងៃកូនខ្វាយគុកគុកម្ដាយថ្ងៃក្រោយថ្ងៃចៅនឹងខ្វាយគុកគុកម្ដាយវិញដែរចេះតទៀតហ្នឹងតំណតI'm not afraid of the dark.
ពុទ្ធសកលវតអរហតសម្មាសម្ពុទ្ធសរិកិរិយានាមសក្ការថ្វាយបង្គំសន្តរោវិអតេណាទេមេសរណង អញ្ញាពុទ្ធោមេសរណង សរណេ សេណាង ចវាយ ចង វរត តមង ពុទ្ធេ យោ ខលិត តុมาตุตังมะมังวะทังเวทิตังโภเวทิโยอิติตัสสิเมสระทังอัญญังทุกขโมเมสระทังวะทังเอเตนะสัยจะเวชะนะหาตะเมจะปังจะลังอุธัมมังจตุวิชังวรังสัพเพโยคะลิตังโสสังโฆอัปปตังมะมังสุปฏิปันโนทัจจวตตาสาวกสังโฆสุจุปฏิปันโนทัจจวตตาสาวกสังโฆสังโฆสัพพะวะระจังเทนายจังสัพพะเทโยตาสัมมาสัมมาสัมพุทธัสสะนะนะมีต้องเตียงๆค่ะมีแต่ตึกต้องพี่ออกไปการตึกต้องใช้แล้วเอาสังฆะអញ្ចឹងបងប្អូនតាមមកទៅពេញមុខបាទកូនជើងដល់ទៅជួចៅយាតេសាអរណេកសហបញ្ចសីលាយាចាមបេះទុតេយំពេណយំប្រាំទេវិសុងវិសុងរក្ខមថាយាតេសាអរណេកសហបញ្ចសីលាយាចាមតាមរេណសហបញ្ចសីលាយចាមមកលេខោតសៈទុវេតោរហតោសមាធរហតោសមាកំពុទ្ធហលតាណាមោតសៈយៈយៈណាមោតសៈយៈយៈវៈតោអរហតោសមាសម្ពុទ្ធសៈนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธัสสะมิธัมมังสังฆะนังจะสะหามิธัมมังสังฆะนังจะสะหามิสังฆะนังสังฆะนังจะสะหามิสังฆัง
សារណង្គតថាមិទុតិយំពេពុទ្ធំសារណង្គតថាមិទុតិយំពេពុទ្ធំសារណង្គតថាមិទុតិយំពេតហំមង្គតសារណង្គតថាមិទុតិយំពេធម្មង្គតសារណង្គតថាមិទុតិយំពេសង្គតសរណង្គតថាមិតតិយំពេធម្មង្គតសរណង្គតថាមិតតិយំពេធម្មង្គតសរណង្គតថាមិតបេសង្ឃំសរណង្គតថាមិបេសណង្គតហនំបរិបុណ្ណំអាមេភន្តិបាណាតិបាតាវេរមេនិសិកហាបច្ចេកសម្បាទិយមិបាណាតិបាតាវេរមេនិសិកហាបច្ចេកសម្បាទិយមិបាណាតិយមិអត្តនេតិនេវេរមេនិសិកហាបច្ចេកសម្បាទិយមិកាមេសុមិច្ឆាចារាវេរមេនិសិកហាបច្ចេកសម្បាទិយមិកាមេសុមិច្ឆាចារាវេរមេនិសិកហាបច្ចេកសម្បាទិយមិមុនិសាវេទិវេរមេនិសិកហាបច្ចេកសម្បាទិយមិធុរាលិមិធុរាមេរយមជ្ជបមាតដ្ឋានាវេរមេនិសិកហាបច្ចេកសម្បាទិយមិហិមាទិបញ្ចកតាពលំអាមេភន្តិមេលិនសុខតញ្ញន្តិសត្វទាំងឡាយបានទៅកាន់សុខតិភពពលនិព្វានទូកប្រសើរសេលិនភោគសម្បត្តិសត្វទាំងឡាយបានបរិបូរណ៍ដោយភោគសម្បត្តិកប្រសើរសេលិនណៈភូតញ្ញន្តិសត្វទាំងឡាយបានទៅកាន់ទីរំលត់ទុក្ខពលពីព្រះតាទានកប្រសើរតាសមាសីលាវិសោធិយេតាធុំទុឯណាតែខ្ញុំប្រកាសរកណាធ្វើប្រពុតព្រះធម៌អើខ្ញុំប្រកាសរកណាសាធុអនុមោទនីសម្បត្តិរកាអខានទូគាពេញចក្រវាលសូមមកប្រជុំដោយស្និទ្ធស្នាលស្ដាប់ធម៌តាមកាលពុទ្ធសាសនាយិទ្ធធម៌ឲ្យផលដល់ឋានសួគ៌នៅខាងនពៀនពុទ្ធថាប្រកែសត្វធម៌ដោយច្រាស់ឡានិងបានសុខថាតរៀងទៅឧបការសព្ទប្រតិភិហាយសព្ទសម្បតិសតិយាសព្ទទុក្ខសព្ទភយាសព្ទរោគវិនាសាយបរតាំគ្រមេតាប្រអនិត
ចម្រើនព្រះបរិត្តទាំង៣បាត់នៅវិបត្តិបញ្ជានៅក្រោះណាស់ទុកបងបាត់ហើយសូមប្រសិទ្ធីឲ្យមូលមីនៅសុខស្ដីឲ្យមានជោគនិងមានជ័យនិងសេរីសុខសែនសានព្រមទាំងលៀបត្រប់សម្បត្តិត្រប់ចុះស័ក្តិល្អកាន់កាន់ដល់ញាតិសុខកម្ដាមសូមឲ្យបានបុណ្យខានឡើយសូមនិមន្តយានតេវេចលបលវិសមេយាកកានថាបន្ទាគាតាខន្តាសន្តកេយាមុនិវរវចនាសាធវោមេសនាកថាមេសវនកាលាយាតតន្តាសវនកាលាយាតតន្តារញ្ញាសវនកាលាយាតតន្តាជាគោតសាទុវេតាអរេតាសម្មនកេតេសតតតនាតាវិនាយានិសរសាអង្គពុទ្ធេនវតរតតេអតិចតាល័យសតកេវិសតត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 
សេរីអានិសវណ្ណាចបញ្ញសេរីក្តីអានិក្តីបរិភពកាក្តីទុក្ខេវោធិញ្ញសវៈភូកសម្បទាក្តីសេរីចម្រើនក្តីទៀតយោក្តីសច្ចវាសាចហាយោចហាយុប្រមាណធ្វើរយឆ្នាំក្តីជីវសាធិបវន្តទេក្តីសម្រាប់ក្តីកិញ្ញាចប់ជីវិតយេសោក្រេតងោទេសោម៉ាយមានតាលៈវត្តសាកពេកលែងមង្គលទគុញចោមានតាលៈហេខន្តសាបទេវតាសាតពលធាតពីវេទេដោយអាទិយនៃប្រពតជាចារាប្រហងសាបឋមពីលពីវេទេដោយអាទិយនៃប្រធរតពលសាបតាំងជាបាទហើយព្រះវត្តទេទួស្ដីទាំងឡាយចូលមានតាមជាឲ្យបានសកកម្មតាមវេលីសាធុសាធុសាធុអារំកំតាវត្តហន្តោ
ខពីពោទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈតលៈវឌ្ឍន្តោចូលចម្រុងចម្រើនកានកាលមានដល់ព្រះករណាម្ចាស់គ្រប់ព្រះអង្គព្រមទាំងទេនិសរាធិបតីសម័យដើមទានប្រធានអង្គកថាគ្រប់លីព្រមទាំងលែងនៅក្នុងឱកាសវេលាគ្រាថ្ងៃនេះជាថ្ងៃប្រកបដោយមហាអ្នកកត្រិតល្អថ្ងៃសៅរ៍បាទថ្ងៃសៅរ៍600រនោចខែអាសត់ឆ្នាំកុលឯកសកពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី19ខែតុលាឆ្នាំ2019ផងដែរនៅក្នុងឱកាសវេលាគ្រាថ្ងៃនេះអរលោកតាជាទេនិសរាធិបតីសម័យដើមទានប្រធានដើមបុណ្យគ្រប់ក្រុមគ្រួសារពីយុទ្ធយកាសាធុសត្វបរិប្រុសស្រីដែលមានប្រវត្តិមាននិងវត្តមានក្នុងទីនេះជាពិសេសគឺអ្នកដើមបុណ្យដែលជាម្ចាស់អង្គកថាទានតលគឺមានទី1លោកអាចារ្យអិនសរិទ្ធនិងឧបាសិកាម៉ែនទីនព្រមទាំងបុត្រគុំសំណងគុំសំណងគុំសត្វណោសត្វងោហើយនៅណាគុំសត្វងោហ្នឹងមិននៅស្រុកយើងទេអឺតែគុំសំណងមិនទេតែទី2លោកអាចារ្យសួនញឹមនិងឧបាសិកាដឹកសួរព្រមទាំងបុត្រគុំត្រង់ទាំងលើកទី3លោកគ្រូទូចបន្ទឿននិងអ្នកស្រីពាកសរੰព្រមទាំងបុត្រភូមិពេជ្រសវាទី4ឧបាសិកាឯកសឿនព្រមទាំងបុត្រភូមិពាណិជ្ជកម្មមួយអន្លើព្រមដោយពុទ្ធបរិស័ទសប្បរសស្រីប្រុសលោកយាយលោកតានិងពីទាំងអស់ដែលមានវត្តមានទាំងអស់នេះសិតតែជាអ្នកបានចូលរួមចំណែកអនុមោទនានៅមហាកុសលក្នុងឱកាសពេលនេះហើយនៅក្នុងឱកាសវេលាត្រៀមនេះម្ចាស់ដើមទានប្រធានដើមបុណ្យបានប្រកបកម្មវិធីតាមប្រពៃណីទំនៀមទម្លាប់ព្រះពុទ្ធសាសនាដែលហៅថាសាសនពិធីគឺបានរៀបចំមានលោកអាចារ្យជាអធិបតីអាចារ្យនេះអាចារ្យមិនធម្មតាទេពេញបងប្អូនស្រីប្រុសទាំងអស់ដែលមានវត្តមានក្នុងទីនេះសិតតែជាអ្នកប្រេចអោជ្រះថ្លានិងបុណ្យកុសលតំកល់ខ្លួនដើម្បីទទួលយកនៅអានិសង្ឃកាលទី2មហាកថាជាសាមគ្គីនៅក្នុងឱកាសពិធីពេលនេះហើយនៅក្នុងឱកាសពេលនេះខ្ញុំក៏បានស្មារតីក៏បានទទួលវិរៈដើម្បីសម្ដែងថ្លែងនៅប្រធានទីណាការសម្ដែងក្នុងឱកាសពេលនេះក៏សូមខន្តីអភ័យទោសពីគណៈបកណាបច្ចៈគ្រប់ព្រះអង្គលោកអាចារ្យដែលជាវិញ្ញូជនក្តីដែលជាតកតជនក្តីអ្នកប្រាជ្ញបញ្ញវន្តហើយជាអ្នកឆ្លាតឆ្លៀសក្នុងធម៌ក្នុងវិន័យក្រែងជាខ្ញុំបណ្ដាស្មារតីមានការសម្ដែងទៅលើកលោកសង្ខាររបស់បាអក្សរៈនៃជាអ្នកបលីសេចក្តីអធិប្បាយស្រាយមិនត្រប់ទៅតាមទឹកបតីទឹកចិត្តប្រកាសណាម្ចាស់លោកអាចារ្យគណៈកម្មការលោកគេលោកតាមានពីបងប្អូនជាពិសេសគឺម្ចាស់តាមទានប្រទានតាមបុណ្យនៅក្នុងឱកាសពេលនេះក៏សូមខន្តីអភ័យទោសហើយនឹងសម្ដែងទៅតាមធម្មកថាដែលព្រះសម្មាសម្ពុទ្ធសម្ដែងទុកមកនៅក្នុងឱកាសវេលាពេលនេះសូមអនុមោទនានៅបុណ្យកុសលគ្រប់គ្រប់គ្នាសូមអនុមោទនា
ិតោតរង្គធម្មទេសនានទេសេសាមិទីសីបន្តបន្សំអំពីបទអមត្តកានិងបណ្ដាប្រតិថាដែលសង្ខេបផ្លេនេះខ្ញុំបណ្ដាអាភិបក៏សូមលើកយកនូវប្រធមមកសម្ដែងតែម្ដងទេហើយក្នុងការសម្ដែងក្នុងឱកាសពេលនេះយើងយកពុទ្ធបរិស័ទទាំងអស់កុំឲ្យពេលវេលាយូរដែរព្រោះអីមានពេលតែត្រឹមតែ30នាទីឥឡូវឡើងបាន7នាទីហើយនៅ23នាទីទៀតអញ្ចឹងអត់ឲ្យយូរទេនិយាយពីអានិសង្សដល់ទៅបាទនិយាយអំពីកថាមានវិធីជម្រៅណាកថានេះបើនៅក្នុងវិន័យ3ដកកថាថារកិច្ចវិន័យ3ដកនោះគឺអត្តរបស់កថានឹងជ្រៅណាស់អញ្ចឹងបើលើកយកពីវិន័យ3ដកមកនិយាយវិញគឺញឹកញាប់នឹងសឹងតែខ្លាចធ្វើកថានឹងមិនធ្វើដោយប្រុងប្រយ័ត្នតែម្ដងព្រះវិន័យសុទ្ធអត់មានសំដែងនៅក្នុងអត្តកថាអីណាផ្សេងៗខុសពីវិន័យទេអញ្ចឹងវាវិន័យសុទ្ធនេះបើយើងយកតាមវិន័យសុទ្ធមកនិយាយយោងយោងប្រាប់អត់បានទេព្រោះវិន័យនឹងគឺច្បាស់ណាស់ប្រែតែច្បាប់ប្រែថាបន្ទាត់ប្រែថារបៀបរបបរបខោរុំតុងសុពលសង្គមស្មាតបន្ទាត់តម្រង់ផ្លូវឲ្យបណ្ដាទៅត្រូវអញ្ចឹងវិន័យនឹងគឺត្រឹមត្រង់ច្បាស់ណាស់យ៉ាងណាមិញកថាទាននេះក៏អញ្ចឹងដែរនៅក្នុងវិន័យ3ដកវិន័យខណ្ឌកៈសម្ដែងអំប្រាប់ដល់ពិភពដល់ពិភពនៃដល់អបាសកអបាសិកាតាមមាលពិភពទាំងឡាយកថាគតបានត្រាក់ដឹងនៅសច្ចធម៌នៅក្នុងលោកមានលោកទាំង3នេះក៏មានភពទាំង3នេះគឺកម្មាវចរៈភពរូបភពអរូបភពអីចឹងលោកដែលថាធរដល់ទីធរណាដែលបុគ្គលដល់ទីអ្នកប្រាជ្ញាទីมันអាចឃើញมันអាចដឹងมันអាចស្គាល់มันបានត្រាស់ធរទាំងនោះគឺប្រកបជាម្ចាស់ទៅតថាគតបានដឹងបានត្រាស់ដោយទីចម្រែងកថាដែលទានតែព្រះអង្គសម្ដែងក៏ដូចគ្នាចឹងដែរការធ្វើកថាទាននេះញោមញោមពុទ្ធបរិស័ទទាំងអស់ព្រះអង្គបានសម្ដែងនៅក្នុងវិន័យសត្វសាស្ត្រក៏វិន័យសត្វសាស្ត្រហេតុអីបានថាសម្ដែងនៅក្នុងវិន័យសត្វសាស្ត្រក៏ព្រោះយត់យងមើលកថានេះមិនមែនសាវកណាអង្គណាជាព្រះអរហន្តនឹងអាចបញ្ញត្តិបានទេព្រះសារីពុទ្ធប្រមុខកលៀនតែជាអគ្គសាវកឆ្វេងស្ដាំព្រះអានន្ទព្រះឧបលីព្រះអរិយកម្មសពឬក៏អសង្ឃិកសាវកកសាទាំង80ដែលជាព្រះអរហន្តរបស់ព្រះអង្គនោះអត់មានបុគ្គលអង្គនឹងតែជាអ្នកបញ្ញត្តិទេគឺពុទ្ធបញ្ញត្តិមានន័យថាព្រះជាអ្នកបញ្ញត្តិរបស់អាហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងថាបើបុគ្គលណាឯណានិមួយបានរៀបចំបានទួយផ្ដើមបានគិតគូរដោយមុតចិត្តដែលត្រឹមត្រូវច្បាស់លាស់បង្កើតបានជាកថាទានពេលប្រគេនដល់ព្រះពិភពសង្ឃ
បុគ្គលនោះឯងរំបែងរួចចាក់ទៅអបាយភូមិទាំង4រំបែងបានរួចចាក់ទៅអបាយភូមិចឹងជិតយកពុទ្ធបរិស័ទទាំងអស់អត្មាភាពអត់ទីប្រອບអីច្រើនទេតែនិយាយពីអានសំចុះព្រោះថាជិតយកពុទ្ធបរិស័ទទាំងអស់ធ្លាប់ស្ដាប់ហើយបាទស្ដាប់ហើយហើយអង្គុយស្ដាប់នេះក៏ចង់បានអានិសង្ឃដែរលោកក្រែងទៅវិញប្រាប់ថាអានិសង្ឃកថានឹងមានប្រមាណអត់ដឹងខ្លួនចៅទួទៅប្របាក់ឆ្លើយអញ្ចឹងដើម្បីឲ្យមានចម្លើយឆ្លើយថាខ្លួនឲ្យបានដឹងបានយល់ហើយម៉ែមកពីណាហេម៉ែទៅស្ដាប់ធម៌ខ្លួនស្ដាប់ធម៌អីគេម៉ែបុណ្យកថាខ្លួនអញ្ចឹងអាបុណ្យកថាម៉ែអញ្ចឹងកថានឹងមានអានិសង្ឃមិនបានម៉ែទៅធ្វើហ្នឹងបុណ្យកថានឹងមានផលាអានិសង្ឃដល់អ្នកដែលធ្វើដល់ម៉ែដែលធ្វើហ្នឹងមិនវិចារណាជួនកាលកូនសួរណាកូនខ្លះកូនឆ្លាតសួរម៉ែម៉ែអត់ដឹងថាកថាទេលោកទេដែលតែម៉ែស្រស់បានកូនក៏បោះចាំកូនទៅផ្ទះវិញណាទឹកអានិសង្ឃកថានឹងយឺតយូរគុណរបស់រស័តទាំងអស់អ្នកប្រាជ្ញទាំងឡាយមានប្រពុតជាប្រធានព្រះអង្គបញ្ថាសំដែងក្នុងវិន័យសុតបើប្រកាសថាក្នុងវិន័យនេះច្បាស់លាស់ណាស់តែអ្នកប្រាជ្ញរកនៃសេចក្តីរង្គីអត្ថាធិប្បាយដើម្បីឲ្យយើងងាយយល់ងាយស្ដាប់បានណាកថានៃអានិសង្ឃរបស់កថានឹងវាមាន4កម្រៀនមាន5កម្រៀនមាន7កម្រៀនមាន8កម្រៀនតែទៅទៅនៅក្នុងកម្ពីដីកាហ្នឹងលោកសំដែងថាមាន5អ្នកដែលធ្វើកថាហ្នឹងណា5តអ្នកដែលធ្វើកថាអញ្ចឹងញោមដែលធ្វើកថាហ្នឹងបានអានិសង្ឃច្រើនហើយអានិសង្ឃដែលត្រូវបានហ្នឹងគឺយិនយោមចាំទី1បុគ្គលឯណានីមួយដែលបានធ្វើកថាទានផ្ដើមធ្វើកថាហ្នឹងណាអាចបិទនៅអបាយភពខ្លួនបានចុះលេចទី1ណាអាចបិទនៅអបាយភពបានគឺមានតរុកប្រែតអសុរកាលនិងទេរឆានបានដោយអំណាចធ្វើកថាហ្នឹងតែអញ្ចឹងបើធ្វើកថាថ្ងៃណាឯងវាស្រាប់ឯងឡើងទៅផឹកស្រាទៅអីណាណីទៅសម្លាប់ស្ទេអីបាត់ជីវិតគេណាណីទៅអានឹងអត់ដឹងដែរទេណាកថាជួយអត់បានទេអានឹងយើងធ្វើបុណ្យចម្រើនបុណ្យរឿយរឿយទៅតែធ្វើអានិសង្ឃកថានេះគឺអាចបិទអាអបាយភូមិបានណាញោមណាអបាយភូមិ4បានព្រះអង្គដែរច្បាស់ណាចម្រើនតទី2ធ្វើឲ្យយើងបានតកតនៅក្នុងស្ថានសួគ៌ទេវលោកក៏មានអីការទៅមហារិទ្ធិការតាវតឹងសាយាមមីតុសិតនិមានរតីប្រនិមិតៈវសតតីមានន័យថាឋានសួគ៌ទាំង6ជាន់ថាបានឯញោមទី2ណាទី2ស្រាប់អត់ដល់ទី1គឺបិទអបាយភូមិទី2គឺអាចធ្វើឲ្យយើងបានតកាត់ក្នុងសង្ខារទួលទេវលោកទាំង6ជាន់តែធ្វើកថាហ្នឹងណាទី3ទី3ឯងទៀតហើយញោម
អស់អាយុពីឋានទេវលោកមកនឹងបានជាស្ដេចចក្រកពតត្រីទិរីបងសំដែងច្បាស់ថាអំណាចដែលអាចសំខិតទៅខ្លាំងណាស់អាចខ្លាចទៅជាស្ដេចចក្រកពតត្រាទិរីគ្រប់គ្រងលើដែនចម្ពោះវិញជាស្ដេចដ៏មានអំណាចនិងមានឫទ្ធិខ្លាំងអាចសំខិតណាស់ញោមណាអានិសង្កថាទី4នឹងខ្លាយបើសិនជាបំពេញបបតិស័យនៅក្នុងព្រះសាសនាប្រាថ្នាចង់បួសនឹងខ្លាយទៅជាអេហេតិភោហើយអេហេតិភោនឹងគ្រាន់តែញាតិញោមមានន័យថាម៉េចគឺគ្រាន់តែនឹកឃើញភ្លៀងនឹងជីវរនឹងឯងសក់បកែឯងមិនបាច់តទេគឺអស់ទៅឯងទាំងអស់អេពីពួកនឹងគឺសម្ដៅថាត្រៃជីវរកហបតីជីវរនឹងគឺមានតែតាមនិមិត្តលើកាយតែម្ដងមកថ្ងៃអានិសង្ខទេតតីទៀតញាតិញោមបានស្ដាប់ហើយមានមានរូបស្អាតមែនណាមានពណ៌សម្បុរកាយល្អមានត្រង់ត្រីក៏ល្អពុះមិនពុះទៀតមិនទៀតណាហើយស្អាតដូចលោកជ័យមហាបាសកាវិសាខាអញ្ចឹងអានិសង្កថានឹងអអានិសង្កថានឹងគឺធ្វើឲ្យយើងមានរូបស្អាតមានពណ៌សម្បុរកាយឥតបុកបងក៏ប្រមោះឥតមានក្លិនល្អមិនល្អអីទេគឺស្អាតស្អាតគ្រប់យ៉ាងទាំងអស់ជាបញ្ចពិតកល្យាណីជាស្រីដ៏មានលក្ខណៈពេញបរិបូរណ៍ស្អាតទាំងចិត្តស្អាតទាំងកាយអត់ថាទាំងសម្លេងពីរុកទាំងសម្លេងក្រអូទាំងសម្លេងលោកជ័យមហាបាសកាវិសាខាឯដូចជាលោកជ័យឧបមាតន្ត្រីដូចជាលោកជ័យសុជាតាអីហ្នឹងសត្វតែអំណាចនៃការធ្វើកថាហ្នឹងហើយក៏ធ្វើកថាអញ្ចឹងអាចសំយិតយោពុទ្ធបរិស័ទទាំងអស់យើងធ្វើកថាគឺកថាហ្នឹងគឺចង់បាននៅអានិសង្ឃបើសិនជាយើងធ្វើកថាមិនចង់បានអានិសង្ឃទេអាហ្នឹងគឺកំពើល្អជាងហើយអានិសង្ឃហ្នឹងមិនបាច់ចាំបាច់ប្រាថ្នាទេព្រោះព្រះអង្គបានចែកនៅក្នុងគម្ពីរដីកាឲ្យស្រេចទៅហើយក៏បុគ្គលឯណានិមួយដែលបានដាក់ធ្វើកថាហ្នឹងឯងគឺព្រះអង្គសម្ដែងនៅក្នុងគម្ពីរព្រះវិន័យបិដកគម្ពីរហើយនៅក្នុងកថាធារកិច្ចគម្ពីរគឺច្រើនណាស់និយាយអំពីអានិសង្ឃហើយនិយាយដល់ឡែកមួយទៀតបានពាក្យបញ្ជាក់បន្តិចចុះដោយសារកថានេះឯងមិនយកអត្ថអីបានព្រះអង្គសម្ដែងថាក្នុងវិន័យសុទ្ធហើយចែកក្នុងព្រះវិន័យដោយកថាទៀតនេះគឺហៅថាជាទៀនមានការកំណត់ត្រឹមត្រូវនឹងជាទៀនមានការកំណត់ត្រឹមត្រូវគឺអ្នកដែលបានបំពេញនូវកិច្ចទៅតាមពុទ្ធបញ្ញត្តិដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានសម្ដែងយល់ហើយគឺបានធ្វើទៅតាមអត្ថសាសនពិធីគឺពិធីបែបពុទ្ធសាសនាត្រឹមត្រូវក៏ដូចជាវរនេះអញ្ចឹងជាវរនេះសំដែងពេញមរត្រាស់ត្រាស់ដល់ហើយកាត់ណាកាត់ត្រឹមត្រូវបើអត់កាត់ត្រឹមត្រូវទៅទិញនំសាដាក់ខ្មោអីបិទចិត្តឈឹងអីហ្នឹងប្រើអីត្រូវអបាត់ព្រោះតែបើយើងទៅទិញប្រទីនលោកថ្ងៃក្រោយពីថ្ងៃធ្វើកថាអីទេ
តែបើសិនជាយើងស្ទិញតែបីយកមករៀបចំធ្វើកថាត្រង់ទៅកាត់ឲ្យបានត្រឹមត្រូវព្រោះអីប្រសំព្រះអង្គលោកយកតែបីទេបើក្រាក្រោក្នុងចំណោមបីនោះមានជិះតង់ជាដីសបងនឹងជីវរនេះជីវរនេះមកក្រងគ្រប់ចិត្តនឹងជីវរហើយសពុតតែកំពុងស្រៀបទីទៅហៅសបងតែតង់ជាដីដាក់នៅលើស្មានេះអត់បានយកមកទេនឹងបីនឹងព្រះអង្គជាគណៈពុរិកៈនេះគឺជាអ្នកដែលគង់ចាំប្រសាទពុទ្ធដែលគង់ចាំប្រសាទត្រឹមត្រូវអស់ព្រៃមាន3ខែនេះគឺលោកអាចក្រាក្រងមួយណាក៏បានដែរប្រាប់ក្នុងចំណងត្រៃទាំង3ហ្នឹងត្រៃធំហ្នឹងគឺមាន3ហ្នឹងហើយត្រៃតូចហ្នឹងមានម៉ាមាន2គេហៅត្រៃលៀងហ្នឹងណាយល់ណាវាខុសគ្នាត្រង់ថាត្រៃធំហ្នឹងលើត្រៃហ្នឹងត្រង់តែមានសំក្តីតែដល់ត្រៃលៀងគឺមានតែស្បង់ហើយនឹងគេគេបោអញ្ចឹងគេហៅត្រៃលៀងយឹកយោងាចង់ធ្វើកថានេះបបោគេនឹងធ្វើតែគុកតើមានលុយច្រើនម៉ឺនដុល្លារបានធ្វើការទេប្រពន្ធជាម្ចាស់ព្រះអង្គសម្ដែងនៅក្នុងវិន័យនេះគឺអត់មានសម្ដៅទៅលើថវិកាលុយកាក់ប្រាក់កាឯទេណាគឺសម្ដៅទៅលើតែត្រៃចីវរមួយមុខតែប៉ុណ្ណោះឯងតែបើសិនជាយើងខែកថាទៅអាចារ្យលោកអាចារ្យយកចង់បានលុយច្រើនហើយចង់បានលុយច្រើនគឺខុសអត់បានពុននេះតែលុយច្រើនក៏បានប្រយោជន៍យកទៅតែអត់មានសង្កត់នៅលើត្រៃចីវរនេះទេគឺដល់ឡែកមានន័យថាអង្គកថាទាននេះមានសម្ពុតណាត្រឹមត្រូវតាមវិន័យតែព្រះអង្គទ្រង់បានបញ្ញត្តិចំណែកឯបច្ច័យដែលបានបោះពីពុទ្ធបរិស័ទចូលរួមគឺបវារណាទុកកសាងវត្តទៅអត់មែនប្រើពាក្យសកត់ត្រៃទេអានឹងសកត់ត្រៃនឹងសកត់ទៅលើត្រៃនឹងបបោលោកយកទៅត្រូវទូកលោកទៀតបែងចែកឲ្យច្បាស់អបច្ច័យតែយកគៀនចូលរួមទាំងអស់សរុបប្រមាណ1លានដុល្លារអញ្ចឹងមកអញ្ចឹងប្រគេនព្រះអង្គគង់ហត្ថបាក10000ដុល្លារព្រះអង្គសូត្រចំនួន20000ដុល្លារព្រះអង្គក្រាក្រោចំនួន30000ដុល្លារសរុបទៅដល់700000ដុល្លារហ្នឹងទៅកសាងតែប៉ុណ្្នឹងបាទបែរជាច្បាស់អញ្ចឹងឯងខ្ញុំណាក៏គាត់អត់ច្បាស់ហ្នឹងត្រឡប់ឯណាអើខ្ញុំតាណាក៏បានសក់ទួនញឹមបានដង្ហែអង្គកថាទៅទៀតមានត្រៃជីវរចំនួនប៉ុណ្ណាត្រៃឲ្យបច្ច័យសង្កត់នៅលើត្រៃនេះចំនួន100000ដុល្លារអញ្ចឹងតើមានត្រាប់ដាក់វេប្រគេននោះតែអញ្ចឹងអត់បានទេនឹងអត់មានទេអត់ឡើងកថានេះអញ្ចឹងទេសូមចម្រើនពរថាញាតិយើងធ្វើកថានេះគឺអត្មាភាពមិនអត់ចង់បានទេវត្តរងអត់មានដើមកថាដែរតែអត់ទៅធ្វើសាមគ្គីទៅហើយសាមគ្គីសង្ស័យបានច្រើនជាងអាដើមធំដឹងឯងតែគាត់ថាអញ្ចឹងសាមគ្គីសប្បាយយោមយោមចង់មានត្រៃធំនោះ100ត្រៃធំក៏បានញាតិយោមមានត្រៃលៀង100ត្រៃលៀងក៏បានចូលដល់អស់គ្នាត្រៃធំគឺសំដៅទៅលើសបងជាពរនឹងសង្កេតអីថាត្រៃតូចសំដៅទៅលើសបងនឹងជាវតាអត់មានអីទេបែរថាឯងខ្ញុំអាត្មាទៅឬក៏លោកអាចារ្យទៅនិយាយថាយោងនោះយោបាសិកាបាសិកាគំសរីក្រោយក៏បាសិកាគំសរីលោកអាចារ្យទៅសុំធ្វើកឋិនហើយអំធ្វើកឋិននោះដាក់វត្តមរុំអេខ្ញុំអត់មានលទ្ធភាពទេមិនតល់
អត់មានលទ្ធភាពទេអត់និយាយចឹងទេអេមើលត្រៃធំមានអីខ្លះសួរចាច្បាស់មើលត្រៃធំមានស្បង់ជួរឲ្យមិនសំក្តីហើយយកបច្ច័យសកលត្រៃអានេះអត់និយាយទេតាមម្ចាស់ទៀននោះមានទេអូចឹងត្រៃធំនឹងឯងនៅក្នុងមួយយុគមួយថ្ងៃនេះប្រពុតជាម្ចាស់ព្រះអង្គសម្ដែងថាឧទាហរណ៍ថាយើងសូត្រពុទ្ធថ្ងៃ15កើតខែអាសត់អញ្ចឹងថ្ងៃបរុយយើងហែចូលមកអញ្ចឹងក្នុងការថ្ងៃហែចូលនឹងឯងសំកថានឹងវិញហែ10000កថាក៏ដោយមិនមានកថាក៏ដោយមកបងស្បៃត្រៃជីវោឧទាហរណ៍ថាត្រៃធំនឹងមើល10000ត្រៃក៏ដោយត្រៃលៀង10000លៀងក៏ដោយយើងហែក្នុងមួយថ្ងៃនឹងចូលក្នុងមួយថ្ងៃនឹងកំឲ្យតែអរុនរះកាត់ឡើងតែអរុនរះឡើងគឺចូលថ្ងៃទី2ថ្ងៃទី2អត់ទេយើងហែទៅអត់អត់ឡើងជាកថានេះអញ្ចឹងកថានឹងបានចូលតែថ្ងៃមួយរួចត្រូវកត់ថ្ងៃ15កើតខែកដិកនេះគឺយឺតយូរអាចហែចូលបានតែមកវត្តនេះគឺបានតែមួយទេណាវត្តតែម្ដងទេទៅវត្តមរុំអីនេះអត់តតាមដាក់ថ្ងៃអត់មានមេទេទៅតែឥឡូវឮបាច់ចាំមេចាំតយទេដាក់ថ្ងៃយកត្មងទៅថ្ងៃ13កើតខែកដិកសូត្រមុនហើយថ្ងៃ13កើតនេះចាំថ្ងៃទី9សម្ដេចតេជោប្រកាសឲ្យភូមិមុខចាប់របស់សើបមុនទេសនាឲ្យដាក់មុខនៅនឹងតុនឹងទៅញោមហើយតែមុខពីរកតេមកចេញ100ស្និតឲ្យដាក់នៅមុខនឹងឲ្យញោមញោមលើកម្នាក់មួយម្នាក់មួយកាន់មុខពោទៅថតឲ្យថតក្នុងសិនមុខហ្នឹងថ្ងៃហើយថ្ងៃទី2ហូបមុខសន្តិភាពផងដែរអត់ទេចោះអត់មើលថ្ងៃនេះត្រាប់មើលទៅវិញចាំថ្ងៃនឹងថ្ងៃបុណ្យឯករាជ្យជាតិផងថ្ងៃបុណ្យឯករាជ្យជាតិផងថ្ងៃសម្ដេចតេជោក៏ប្រកាសឲ្យហូបមុខចឹងថាថ្ងៃនឹងតំងទៅយើងទូតមុនទេសនាឲ្យហូបមុខមកមែនទេយើងហ្នឹងហើយចឹងដល់ថ្ងៃព្រឹកឡើងយើងហែកថាណាយើងហែពេលព្រឹកម៉ោង8ម៉ោង8កន្លះនេះម៉ោង9យើងហែបោះហែកថាទាំងអស់គ្នាប្រាំបោះយ៉ាងណាមិញថ្ងៃនេះលោកញោមចាញឹមអោតតញ្ញមបញ្ញមឯងមានប្រតិចារថាតមុតមមជាមួយនឹងក្រុមគ្រួសារបងប្អូនទាំងអស់គ្នាបានបង្កើតបានជាអង្គកថាធានសាមគ្គីនេះឡើងគឺបានគ្រងទុកនិងគិតទុកជាមុនមកហើយក៏មានបព្វចេតនាជ្រះថ្លាពីកណ្ដាលមុនចំណចេតនាជ្រះថ្លាពីខាងថាកំពុងប្រគេនវេប្រគេនលោកនិងអបរាប្រចេតនាប្រគេនឲ្យអត់មានអឡោះអឡៃទៀតទេអានឹងចេតនាទាំង3នេះបង្កើតបានក្រមគ្រាទៅអាចនឹងសំកថាសម្រាប់បានហើយហើយអនុគ្រោះគឺទទួលបានទាំងយើងជាអ្នកធ្វើហើយបដិធិហាកអ្នកទទួលគឺប្រសងដោយអាត្មាឯងនឹងក៏បានដែរគង់ចាំប្រសាបាន3ខែពេញត្រឹមត្រូវចាប់ពីមហាពុរិទ្ធវិកវសានឹងគឺភាសាទី1ទើបអាចទទួលការត្រង់កថាបានបងអញ្ចឹងព្រះអង្គសម្ដែងថាមនាលពិភពទាំងឡាយពីកោឯណានិពួយដែលបានគង់ចាំភាសាចាប់ពីពុរិទ្ធកម្មិសកកម្មសាភាសាទី1នេះទៅពេញលក្ខណៈគ្រប់គ្រាន់3ខែតថាគតអនុញ្ញាតឲ្យអ្នកអនុមោទនាត្រាក្រងកថាបានហើយបុគ្គលដែលពីគង់សំដែលទទួលត្រាក្រងកថានឹងគឺបានអានិសង5ប្រការយោគយោគនឹងបានធ្វើណាអានិគ្រូដល់ប្រសងឲ្យលោកបានអានិសង5ប្រការមិនធម្មតាទេណាមិនមែនយើងបានបុណ្យអានិសង្សតែយោទេលោកថកអានិគ្រោះដល់ព្រះអង្គដល់គង់ចាំភាសាហើយលោកបានអានិសង្ស5ប្រការហើយ5ខែទៀត
ចាប់ពីថ្ងៃ15រួច15កើតដល់ពីថ្ងៃមួយរួចខែកើតដល់ថ្ងៃ15កើតខែប្រគុណនោះអញ្ចឹង5ខែនោះជាអានិសង្ឃរបស់ពិភពតែគង់ចាំប្រសាឲ្យបានទទួលអានិសង្ឃកថានឹងតែបានទេញោមចឹងមិនមែនត្រឹមតែបានអានិសង្ឃយើងទេនោះអនុគ្រោះដល់ព្រះអង្គលោកគង់ចាំប្រសា3ខែក៏អត់ដើរបិណ្ឌបាតនាការទេអញ្ចឹងទេលោកបានទទួលក្រាលក្រងអនុវត្តលាននៅអានិសង្ឃទាំង5ប្រការគឺមានទី1អាណាមន្តចារោនិមន្តត្រៃចរតនាបដាសម្បច្ចាពិភពតនេះអត់ត្រូវអបັດទុកក៏អត់ត្រូវអបັດការចិត្តយ៉ាអីទេអត់ទី2អសមាទានចារោពិភពដែលបានទទួលក្រាលក្រងអនុវត្តលានកថាអាចត្រៃចរនិមន្តតនាបញ្ចាំបាច់យកសំយិដីតតាមេអត់មានត្រូវអបັດទេនៅក្នុងរយៈពេល5ខែហ្នឹងណាញោមណាទី3គណៈគុជនាអាចទទួលនៅចង្ហាន់យុទ្ធយោគដែលបានប្រកេតហ្នឹងឯងឬក៏កំងឲ្យយោគគឺថ្ងៃហ្នឹងសូមបិទបាតមន់ដុតមួយមកអានឹងអាចបិទបាតបានបើនៅតែក្នុង5ខែហ្នឹងឯងណាតែបើហួសពី5ខែហ្នឹងតើព្រះអង្គណាចង់ឆាន់ឯណាមន់ដុតមន់ស្ងោអីហ្នឹងថាតែប៉ុណ្្នឹងមកត្រូវបាត់ហើយអញ្ចឹងបើ5ខែហ្នឹងចាប់ពីលោកទទួលអានសង្កត់ទឹករហូតដល់5 15កើតខែកដឹកលោកនិយាយលោកសុំបានអត់អីទេនិយាយចង់ឆាន់អីក៏បានដែរណាណាតាប់បានអត់ក៏បានអង្គញពូ2នាទីបាទប្រហូតកដីកថានឹងឯងលោកបានអាចទុកដាក់ដល់អត្តរិយជីវរនេះតែបានកាត់ដល់អំពីអានិសង្ឃទលៀបរបស់កថានទៀតនឹងលោកអាចទុកដាក់បានលោកអាចទុកដាក់បានលើពីមួយត្រៃចេះអធិរថាមានជីវរច្រើនអញ្ចឹងបើទៅថ្ងៃធម្មតាអត់មានអានិសង្ឃកថានទេអាចប្រោអបាត់តែបើមានអានិសង្ឃកថា5ប្រការត្រត្រង់ពីដូចជាមាយនការពីអញ្ចឹងអត់ហើយត្រោអបាត់ទេតែអំណាចនៃអានិសង្ឃកថានឹងគឺពិភពដែលតាក្រងនោះគឺអាចទុកអត្តរិយកលៀបទេវរនឹងបានតែវត្តបរំទុកអត់បានទេឥឡូវនឹងអត់តើបានគ្រប់ព្រោះលោកជើងតែបានមកគឺប្រគេនលោកអស់ហើយបើចម្រើនពរអញ្ចឹងថាឬលោកអាចារ្យទៅបញ្ជាក់ប្រឹកមិញថាបាន70លាន70លានអញ្ចឹងលោកយើងដល់129អង្គអញ្ចឹងដល់50លានទៀតអញ្ចឹងអត់ត្រង់គ្រប់ទេអញ្ចឹងក្រទៀតសម្រាប់តថ្ងៃពុនអញ្ចឹងស្ដាប់នៅវត្តប្រុសថ្ងៃក្រោយថាថ្ងៃទី12ទៅថ្ងៃ13រួចទៅថ្ងៃទី9មិថុនាថ្ងៃហ្នឹងចាំទីរៀងវិញបន្តិចថ្ងៃនេះក៏ថ្ងៃ13កើតថ្ងៃ14កើតថ្ងៃ13យើងទៅមុនថ្ងៃ14យើងឲ្យនៃអពរតាមត្រូវជ្រះហើយបានទីជម្រៅដើម្បីឲ្យយើងយកជ្រោះជ្រៀបបានកាន់តែប្រសើរកាន់តែទីជម្រៅទេយើងមានតែប្រមាណប៉ុណ្ណេះបើចង់បានជឿច្បាស់ជាងទៀតទៅចាំទៅតាមវត្តរងជាងទៅប្រាក់តោសូមអនុពោធិនីយើងបន្តទេសនាសូមប្រាក់តោតែចប់ចុះតែមុននឹងចប់សូមតែប្រមូលនៅកងការមហាប្រសលតែតង្កល់ចិត្តតង្កល់ចេតនាជ្រះថ្លាប្រំប្រាប់ស្ដាប់នៅបទទេសនាតែបានសម្ដែងមកប្រមាណប៉ុណ្ណេះនេះជាងគណៈសមាធិក៏សូមតែបញ្ចប់បទទេសនាតែមុននឹងបញ្ចប់សូមទទួលបុណ្យប្រសលដល់ព្រះនិស្សិតដែលកើតអំពីគុណកថាទានមហាសាមគ្គីតែផ្ដើមដោយឧបាសកឧបាសិកាដែលមានឈ្មោះនៅក្នុងប្រូក្រាមនេះស្រាប់ទៅណា
ហើយនឹងយើងយកព្រះបរិស័ទអញ្ជើញចូលរួមតាមបានតាមសូមសម្រាប់បានដែលអានិសង្ឃទាំង5ប្រការទី1គឺមានពណ៌សម្បុរកាយល្អទី2មានរូបល្អទី3មានទ្រង់ទីល្អទី4នឹងបានទៅជាបច្ចៈពណ៌ទី5និងសម្រាប់ជាសាវកសាវិកាក្នុងសាសនាព្រះពុទ្ធអង្គណាមួយជាសំខាន់សូមជិតយោបតាយនាសូមបានសម្ដេចទូលទូកំណងផងប្រាថ្នាអានិសង្ឃទាំង5ប្រការប្រសិទ្ធានក្នុងអតិយុទ្ធគុណម្ចាស់ជាតិយោពុទ្ធបរិស័ទគ្រប់គ្រងគ្នាសូមបានអរគុណីអកបោទនីអានិសង្ឃអកបោទនីប្រធានទេសនាអញ្ញងសង្ឃពេនសមត្តាប្រធានទេសនាដែលសម្ដែងរៀបរាប់មកប្រមាណប៉ុណ្ណេះសម្មតាកតោមសន្តបត្តិអានិចប់ចូលអត់សម្ដែងសង្ខេបផ្សេងតាមពេលវេលាអេវ៉ាន់តាពុទ្ធកបរិស័ទតែជាសម័យជាប្រធានបុណ្យព្រមនៅពុទ្ធកបរិស័ទបានចូលរួមក្នុងថ្ងៃនេះប្រកបតតាយបតិបត្តិពុជាពុជាដោយការស្ដាប់ប្រធមដោយគោរពនិងអមិសពុជាប្រកបបដិការពុជាបច្ច័យគោរពតាមលោកបច្ចៈបុណ្យពុទ្ធកបរិស័ទចូលរួមមានចំនួន34,000 រៀលអនុមោទនីហើយក្នុងថ្ងៃនេះផងដែរដោយលោកម្ចាស់ពុនសូមបវរណាប្រទីនព្រះអង្គគ្រូប្រកណាពុនម្ចាស់គ្រប់ព្រះអង្គទាំង5ព្រះអង្គនិមន្តចម្រើនព្រះបរិត្តក្នុងថ្ងៃពុនកថាទាននេះបវរណាក្នុងមួយអង្គ60,000រៀលផងដែរអនុមោទនីបសុំលោកបាទតាមប្រោប្រជាយើងទឹកខោណាមោតាសាភៈតវតាអរហតោសម្មាសម្ពុទ្ធតោចម្រើនហើយតែបានសំដែងនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធមកប្រកាសសំដែងក្នុងពេលនេះជាច្រាស់ខ្លាហើយដោយប្រប្រៃបាទបូជាបច្ច័យតាមតពួនមើលរៀលសូមជាទៀនសម្រាប់ផលដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបៃតាព្រមទាំងញាតិកាក្នុងសង្សារវដ្តផងតើយើងខ្ញុំប្រកាសដំណាទាំងឡាយផងសូមបិបានជាបច្ច័យនាំមកនៅផងចិត្តីអត់ទៅនៃអាទវៈកលេសពូលគឺបានសម្រេចនៅព្រះនិព្វានណាចំពោះព្រះអង្គគ្រូបឋមកថានៅបច្ច័យ4ចៃវរៈបណ្ឌបតៈសេនាសនៈនិងកលានភេទជ្ជៈព្រះអង្គគ្រូត្រូវការបច្ច័យណាមួយខ្ញុំប្រកាសណាទុកៈលើកដៃកបាយការកៈអសង្គោះព្រះវិន័យលោកម្ចាស់ប៉ុនមានប្រមាណដោយបានប្រកាសប្រទៀនជម្រាបជូនទនីអត់ប្រទៀនគ្រាន់តែហ្នឹងដល់វិថតកាន់ចឹង
ឯងញោមហើយញោមទៅបោះក្រោយទៀតអានោះថ្ងៃបុណ្យគ្រូតាមតាមពិធីត្រាស់ខ្លាគ្រប់ស្វាយប្រទីនប្រកបដោយជនយើងជួបសុខភាពបរិគោបញ្ញាវិវ័យដើម្បីគង់ជាមនុស្សជាសុខក្នុងសាសនាប្រាប់ប្រកបពុទ្ធបរិស័ទក្នុងខេត្តកំពង់ស្ពឺតរៀងទៅណាសូមអរប្រគល់សុខភាពគ្រប់ទោះបាសអញ្ជើញមកក្លែងអរគុណដល់ព្រះអង្គហើយនិងពុទ្ធបរិស័ទចាប់ដើមទីដើម្បីទទួលនៅត្រៃចីវរនេះជូនលោកពុទ្ធអ្នកដែរដែលលោកនោះសតថ្ងៃនេះហើយម្យ៉ាងទៀតខ្ញុំបានសូមថ្លែងអំណរអរគុណចំពោះញាតិមិត្តតែតាមរហិតខាងខ្ញុំបាទខាងលោកតាមូលកូនប្រុសកូនស្រីចាំប្រុសចាំស្រីអរប្រគុណលោកគ្រូទុច្ចពុនឈឿនប្រុសចាំភរិយាប្រុសចាំបងសឿនកែវសឿនដែលជាបងធម៌របស់ខ្ញុំបាទម្យ៉ាងទៀតខ្ញុំបានសូមខន្តីអបិទោសហើយសូមបងអូនកាយគោរពចំពោះអស់លោកទាំងអស់លោកជ័យលោកតាចាប់ប្រជាជាជាប្រសិទ្ធផលលោកជំទាវបាទដែលបានមានចិត្តជ្រះថ្លាចូលរួមចំណែកក្នុងកម្មវិធីបុណ្យអង្គកសិណទានដែលហើយចេញទៅវត្តពុទ្ធារាមហើយវត្តអង្គគីចឹងទេសូមអស់លោកប្រុសស្រីទាំងអស់មេត្តាទទួលអនុមោទនាជាមួយចុងបាទហើយបានស្មើស្មើគ្នាគ្រប់គ្នាតើសូមអនុមោទនាម្យ៉ាងទៀតខ្ញុំកាន់ណាទៅបានគាត់មកឆ្លាក់ជាចំណាយនេះបើទៅជួយដល់បងប្អូនឯកជនមានមេត្តាតៃតាចិត្តដូចតាមកតំចែកចិត្តសុំគមានទាំងអស់ខាងឯកដំលោកតាគៀវលោកចៃលោកតាមួយប្រុសមួយស្រីកូនប្រុសកូនស្រីចៅប្រុសចៅស្រីទាំងអស់បាទទូទាំងភូមិទូទាំងខេត្តកំពង់ស្ពឺទាំងអស់អរបានសម្រាប់អ្នកផលគ្រប់ពុទ្ធគ្នាតងតំអនុមោទនាម្យ៉ាងទៀតសូមឲ្យអស់លោកប្រុសស្រីឯកឧត្តមលោកជំទាវជាតិនេះភ្លឺជាតិក្រោយឲ្យភ្លឺយ៉ាងនេះឲ្យតបល់តបឲ្យបានកំពុះកំពល់សំគ្រប់ទាំង5ប្រការគ្រប់គ្រប់គ្នាតងតំអនុមោទនាចឹងអរគុណខ្លាំងណាស់ហើយសូមបន្តិចតងតំអនុមោទនាបញ្ញេណោអត្ថយេចសត្តាបញ្ញេណោកថាញ់ពុញ្ញាផលឡើងមៃហង្សាប់ពេលភិក្ខីព្រះវន្តតតេយេតាំងកតាំងសុវិធិតាំងទិនណាំពុញ្ញាផលឡើងមជ្ឈាយេចតាខណាជាណន្តតតេវិកន្ធានិវេតយងសាពេលកម្មយេសត្តាជីវន្តាហារិតតកម្មលិញ្ញាអុចណាងសាពេលាភំតមតមច្ចេតសាទេសំផលនៃចិត្តតែជ្រះថ្លាក្នុងរតនតៃនុផលនេះចូលជាផលសម្រាប់ជាផលសម្រេចចូលជាផលសម្រេចសូមបានសម្រេចបុណ្យគ្រប់គ្រប់គ្នាអនុមោទនាThank you.
Yeah.